អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅពេលនេះលោកប្រាប់ស្វាតបានចេញមកបដិសេធព័ត៌មានផ្សាយថាមាន70គ្រួសារតវ៉ាម្សិលមិញនោះហើយដោយលោកបានលើកឡើងថាចាតើលោកប្រាប់ស្វាតបាននិយាយបែបណាបន្ទាប់ពីមានរឿងរ៉ាវនោះផ្ទុះការពីម្សិលមិញឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាសូមរំលឹកឡើងវិញថាកាលពីវេលាម៉ោង 1:15 នាទីរសៀលថ្ងៃទី4ខែមីនាឆ្នាំ2020នៅចំណុចផ្លូវលំក្រុម3ភូមិជ្រេះសង្កាត់គោកឃ្លៀងខណ្ឌសែនសុខមានប្រជាពលរដ្ឋជាង70គ្រួសាររស់នៅជុំវិញផ្ទះលោកព្រាបសវណ្ណដែលជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់បាននាំគ្នាផ្ទុះការតវ៉ាសុំឲ្យអាជ្ញាធរសង្កាត់គោកឃ្លៀងនិងអាជ្ញាធរខណ្ឌសែនសុខជួយរកដំណោះស្រាយជូនពួកគាត់ដោយសារតែលោកព្រាបស្វាតតែងតែបង្កការរំខានដល់ការរស់នៅរបស់ពួកគាត់ស្ទើររាល់ថ្ងៃការតវ៉ារបស់ពលរដ្ឋជាង70គ្រួសារតំណាងប្រជាពលរដ្ឋប្រមាណជាង70គ្រួសារបានឲ្យដឹងថាអ្វីដែលពួកគាត់ផ្ទុះការតវ៉ាសុំឲ្យអាជ្ញាធរជួយដោះស្រាយនោះគឺដោយសារតែពួកគាត់ក្តៅក្រហាយនឹងបុគ្គលឈ្មោះព្រាបស្វាន់ដែលជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់ប្រចាំផលិតកម្មហងមាសតែងតែបង្កការរំខានដល់ពួកគាត់ស្ទើររាល់ថ្ងៃដូច្នេះហើយពួកគាត់ស្នើសុំអាជ្ញាធរមូលដ្ឋានជួយដោះស្រាយជាមួយលោកព្រាបស្វាន់មាន4ចំណុចទី1ឈប់ឲ្យគាត់ធ្វើរបងបំពេញលើផ្លូវសាធារណៈទី2ឈប់ធ្វើរោងឈើបិទផ្លូវទី3ឈប់ចតរថយន្តបិទផ្លូវគ្មានសណ្ដាប់ធ្នាប់និងទី4ឈប់រោសំឡេងរថយន្តលាន់ខ្លាំងដេកពួនមិនបានពាក់ព័ន្ធករណីនេះលោកមៅម៉ានិនអភិបាលនៃគណៈអភិបាលខណ្ឌសែនសុខបានឲ្យដឹងថាលោកបានឲ្យមន្ត្រីរបស់លោកអញ្ជើញបងប្អូនប្រជាពលរដ្ឋដែលជាតំណាងមកសាលាខណ្ឌដើម្បីដោះស្រាយហើយនៅរសៀលថ្ងៃខែដដែលនោះខណៈដែលភិក្ខុលោកព្រាបស្វាត់មិនមែនតំណាងចូលរួមដោះស្រាយតែលោកអភិបាលខណ្ឌសន្យាថានឹងរកដំណោះស្រាយជូនប្រជាពលរដ្ឋដែលមកតវ៉ាឲ្យខាងតែបានយ៉ាងណាមិញនៅព្រឹកនេះផងដែរបើយោងតាម Facebook របស់លោកហេងឡុងបានបង្ហោះសារថាលោកព្រាបស្វាត់សូមបដិសេធព័ត៌មានផ្សាយថាមានជាង70គ្រួសារតវ៉ាគាត់ថាមានត្រឹមតែ 2-3 គ្រួសារប៉ុណ្ណោះហើយគាត់បានចោទជាសំណួរថាពួកគាត់មានបំណងអ្វីនៅពេលដែលគាត់នៅផ្ទះហេតុអ្វីមិនមកនិយាយគ្នាសូមបញ្ជាក់ថាកាលពីម្សិលមិញគាត់មិនបាននៅភ្នំពេញទេឥឡូវនេះគាត់កំពុងតែធ្វើដំណើរត្រឡប់មកពីខេត្តមណ្ឌលគិរីវិញចា៎នេះគឺជាការឆ្លើយតបរបស់លោកព្រាបស្វាន់ដោយលោកបាននិយាយថាគឺមិនមែន70គ្រួសារនោះទេគឺមានត្រឹមតែ 2-3 គ្រួសារប៉ុណ្ណោះដែលតវ៉ាហើយចតជាសំណួរថាតើពួកគាត់មានបំណងអ្វីពេលដែលគាត់នៅផ្ទះហេតុអ្វីបានជាមិននិយាយគ្នាស្រួលបួលបែរជាលើកគ្នាតវ៉ាបែបនេះចាតើបងប្អូនយល់យ៉ាងណាដែរតកតងនឹងព័ត៌មាននេះសូមជួបបញ្ចេញមតិម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា